មគោរពជំរាបសួរទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនាងខ្ញុំឈ្មោះលួងសូលីដាជានិស្សិតនៃសាកលវិទ្យាល័យកម្ពុជាថ្ងៃនេះជួបជាមួយនឹងនាងខ្ញុំម្ដងទៀតហើយនៅក្នុងកម្មវិធីសុភាសិតខ្មែរចាអញ្ចឹងមុននឹងឈានទៅដល់កម្មវិធីនាងខ្ញុំសូមមេត្តាខន្តីអភ័យទោសបើសិនជាមានកំហុសខុសឆ្គងនៅត្រង់កន្លែងណាមួយទុកជាមុនចាអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរថ្ងៃនេះគឺយើងនឹងមានវាគ្មិនមួយរូបដែលគាត់នឹងមកបកស្រាយសុភាសិតខ្មែរចំនួន2ចាអញ្ចឹងចង់ដឹងថាតើមានសុភាសិតអ្វីខ្លះជំរាបសួរបងគឹមសែបាទជំរាបសួរចាជួបគ្នាម្ដងទៀតហើយនៅក្នុងកម្មវិធីសុភាសិតខ្មែរចាសុខសប្បាយអត់បងសុខសប្បាយសុខទុក្ខធម្មតាចានាងខ្ញុំចង់ដឹងថាតើថ្ងៃនេះបងមានសុភាសិតអ្វីខ្លះដែលលើកយកមកបកស្រាយនៅក្នុងថ្ងៃនេះហើយសុភាសិតទាំងអស់នោះមានអត្ថន័យអ្វីខ្លះបាទមុននឹងឈានទៅដល់ការនិយាយពីសុភាសិតរបស់យើងខ្ញុំសូមណែនាំខ្លួនទៅកាន់ទូទស្សនិកជនតិចសិនណាបាទជំរាបសួរទៅដល់ទូទស្សនិកជនទាំងអស់គ្នាខ្ញុំបាទឈ្មោះថាផនគិនសាយគឺជានិស្សិតនៃសាកលវិទ្យាល័យកម្ពុជារបស់យើងហើយដូចតែសពមួយដងផងដែរថ្ងៃនេះខ្ញុំមានឱកាសក្នុងការឡើងមកនិយាយបង្ហាញទៅកាន់អ្នកទាំងអស់គ្នាអំពីតម្លៃអប់រំនៃសុភាសិតខ្មែររបស់យើងន័យថាសុភាសិតខ្មែរមិនមែនជាពាក្យដែលឃ្លាខ្លីៗមួយដែលមានអត្ថន័យដែលជាពាក្យសាមញ្ញជាពាក្យប្រុសភាសាដែលគេយកមកនិយាយទៅកាន់អ្នកទាំងអស់គ្នាប៉ុន្តែអ្នកទាំងនេះត្រូវដឹងថាសុភាសិតខ្មែររបស់យើងគឺវាមានអត្ថន័យអប់រំប្រកបនៅក្នុងហ្នឹងជួនកាលយើងគ្រាន់តែអានពាក្យខ្លីៗទាំងអស់ហ្នឹងក៏យើងមិនប្រកាសថាយើងដឹងទាំងអស់យើងដឹងគ្រប់ជ្រុងជ្រោយនៃសុភាសិតហ្នឹងដែរទោះតែមានចាស់ព្រឹទ្ធាចារ្យឬក៏សាស្ត្រាចារ្យដែលគាត់មានចំណេះដឹងចែករំលែកពីបទពិសោធន៍របស់គាត់ពីការយល់ដឹងអំពីសុភាសិតហ្នឹងទើបយើងអាចដឹងពីកាន់តែស៊ីជម្រៅដូចតែថ្ងៃនេះផងដែរខ្ញុំមានសុភាសិត2ដូចតែសពមួយដងចឹងដែរដែលសុភាសិតទី1យើងនិយាយអំពីទុពឹងចវាការសិក្សាពឹងទៅលើការព្យាយាមហើយទី2យើងនិយាយអំពីពិតដូចមិនពិតដូចពិតចាបងអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរសូមទស្សនិកជនទៅស្ដាប់អំពីការបកស្រាយពីសុភាសិតទី1ដែលគេនិយាយអំពីទុពឹងចវាការសិក្សាពឹងទៅលើការព្យាយាមគ្រាន់តែអានឃ្លាតទៅជាមួយនឹងទុពឹងចវាការសិក្សាពឹងទៅលើការព្យាយាមហ្នឹងយើងអាចដឹងទូហើយយើងគ្រាន់តែអានយើងគ្រាន់ដឹងថាអូទុកយើងសម័យមើលទៅទស្សនវិជ្ជាចាស់ស្ដែងទុកវាប្រកាសជាពឹងចវាយទៅអត់អញ្ចឹងបើទុកអញ្ចឹងវាអត់អាចអុំទៅមុខបានបើសិនជាអត់មានចវាអញ្ចឹងហើយមួយវិញទៀតតើតើជាមួយនឹងឃ្លាការសិក្សាពឹងទៅលើការព្យាយាមបើយើងអត់ព្យាយាមសិក្សាផងសួរថាយើងទទួលបានលទ្ធផលល្អឬក៏ប្រឡងជាប់ជាមួយនឹងការប្រឡងរបស់យើងអត់លទ្ធផលការសិក្សារបស់យើងគឺអត់ល្អដែរបើសិនជាយើងអត់ព្យាយាមសិក្សារៀនសូត្រសិក្សារៀនទាំងខ្លួនឯងទាំងនៅសាលាផងទាំងខ្លួនឯងផងអញ្ចឹងវាអត់ទទួលបានផលប្រយោជន៍ទេបើយើងអត់មានការខិតខំប្រឹងប្រែងព្យាយាមនៅក្នុងបរិបទសង្គមយើងបច្ចុប្បន្នខ្ញុំឃើញថាការសិក្សារបស់សិស្សឥឡូវគឺមានធ្លាក់ចុះជាងច្រើនពីមុនអញ្ចឹងដោយសារការមើលឃើញអំពីអតិថិភាពទាំងអស់ហ្នឹងហើយទើបខ្ញុំចង់យកមកបកស្រាយដាស់តឿនរំលឹកជូនជាក្នុងអំឡុងពេលហ្នឹងសិស្សទី12បើយើងគាត់ចិត្តប្រឡងបាក់ឌុបដូចគ្នាចង់ទៅក្រានរំលឹកទៅដល់សិស្សបងប្អូនហ្នឹងថាការប្រឡងបាក់ឌុបវាមិនមែនជាការដែលគួរឲ្យភ័យខ្លាចទេចឹងបើសិនជាអ្នកទាំងអស់គ្នាគិតខំប្រឹងប្រែងរៀនសូត្រទៅតាំងពីដើមឆ្នាំយើងគិតថាអូចាំដល់ពេល2 3ខែចុងក្រោយចាំប្រឡងអយុទ្ធសាស្ត្រទាំងអស់នោះវាធ្វើវាឲ្យបានផលទេព្រោះពួកយើងសិតថាធ្លាប់ប្រឡងបាក់ឌុបពីមុនមកហើយយើងដឹងថាការប្រឡងបាក់ឌុបនោះតិចបែបណាទៅធ្វើឲ្យយើងទទួលបាននៅចំណាត់ថ្នាក់ល្អឬក៏និទេសល្អត្រឡប់មកវិញចឹងមួយវិញទៀតបកទៅកាន់សុភាសិតរបស់យើងកុំបើទៅកាន់សុភាសិតរបស់យើងឲ្យគេនិយាយអំពីទុកពឹងចង្វាការសិក្សាជាមួយនឹងការព្យាយាមខ្ញុំបាននិយាយនៃចាំបើវាហើយតើតើជាមួយនឹងទុកក្នុងចង្វានឹងការសិក្សានិងការព្យាយាមអញ្ចឹងយើងទៅស្ដាប់អំពីការបកស្រាយអំពីន័យធៀបរបស់វាវិញតើន័យធៀបរបស់វាចង់សម្ដៅទៅលើអីគេនៅក្នុងសុភាសិតខ្មែរទុកពឹងចង្វានឹងសម្ដៅទៅលើឧទាហរណ៍ថានៅក្នុងវងនៃការងារមួយវិញអ្នកដឹកនាំភាពដូចជាទុកអញ្ចឹងប៉ុន្តែអ្នកដែលតាមនៅក្រុមប្រកបគាត់ណាអ្នកដែលតាមគាត់កូនចៅគាត់នៅក្រុមអាវ៉ាត់គាត់ភាពដូចជាចវាអញ្ចឹងសួរថាអ្នកដឹកនាំដែលមានទូនាទីដែលមានការងារធំដុំនៅក្នុងដៃហើយគាត់អាចធ្វើការងារទាំងអស់នៅក្នុងពេលតែមួយបានអត់គាត់អាចធ្វើការងារទាំងអស់នៅក្នុងពេលតែមួយបានបើសិនជាគ្មានអ្នកខាងក្រៅនៅខាងក្រៅជួយតម្រុកបំរុងជួយលក្ខណៈថាជាផ្ដំមតិយោបល់ឬក៏ជួយសហការងារនឹងរួមគ្នាក្នុងដៃតែមួយដែលគេហៅថារត់គ្នាជាដៃតែមួយណាចាបងហើយបន្តមកទៀតយើងឃើញនៅក្នុងមិនថាសង្គមការងារមិនថាគ្រួសារមិនថាការសិក្សាយើងអាចនៅតែឯងឲ្យបាននៅព្រោះសង្គមមនុស្សយើងត្រូវតែសហការគ្នាលក្ខណៈផ្សារភ្ជាប់គ្នាទៅវិញទៅមកហ្នឹងហើយតើតើជាមួយនឹងតំណែងតំណងនៅក្នុងសង្គមយើងមិនប្រកាសថាយើងនៅក្នុងសង្គមហ្នឹងដូចដែរខ្ញុំធ្លាប់គិតថាអញ្ចឹងនៅពេលណាដែលយើងរៀនចាប់ទី12ទៅសង្គមជីវិតរបស់យើងនឹងលក្ខណៈថាវាសុវ័យជាងមុនវាធូរស្រាលជាងមុនយើងអត់
ភ័យខ្លាចជាមួយនឹងការប្រឡងយើងអត់គិតឈឺក្បាលជាមួយនឹងការសរសេរមេរៀនធ្វើលំហាត់អីអស់ទាំងហ្នឹងឯងប៉ុន្តែត្រឡប់នៅពេលដែលយើងមកដល់សកលដែលខ្លួនឯងយើងប្រកាសជាដឹងថាបន្ទុករបស់យើងគឺធ្ងន់ជាងមុនទៀតមិនសប្បាយក៏មិនលក្ខណៈតែបំភ័យទៅដល់សិស្សប្អូនថាការសិក្សានៅក្នុងសាកលវិទ្យាល័យនេះវាពិបាកវាមិនពិបាកទេប៉ុន្តែយើងត្រូវដឹងថាអញ្ជាពីពេលណាដែលយើងធំដឹងក្តីទៅបន្ទុកដែលចូលមកក្នុងដៃយើងនឹងគឺវាមានលើសពីអីដែលយើងនៅក្មេងៗនៅជាយុយើងថាមិនទាន់ដឹងក្តីណា ទំនួលខុសត្រូវកាន់តែច្រើន ហ្នឹងហើយយើងដឹងហើយថាយើងជាកូនមានតួនាទីជាអីត្រូវតបស្នងសងគុណទៅឪពុកម្ដាយទាំងអមរេការសិក្សាទាំងអមរេការងារក៏ដូចជាតកតងជាមួយនឹងជីវិតផ្ទាល់ខ្លួនរបស់ខ្លួនឯងដែរអញ្ចឹងបើយើងជាបដាបដាយើងអត់ព្យាយាមខិតខំដល់កាត់ចំណេះវិជ្ជាខ្លួនឯងយើងអត់ខិតខំដល់កាត់ទាំងការសិក្សាទាំងការងាររបស់យើងសុទ្ធថាលទ្ធផលដែលយើងទទួលបានពីអាការធ្វើប្រហែលរបស់យើងនឹងវាទទួលបានអីដែលល្អអត់ដូចយើងសង្កេតឃើញថាដូចខ្ញុំពីមុនអញ្ចឹងការសិក្សារបស់ខ្ញុំក៏វាមិនល្អជាអីល្អណាស់ណាដែរជាសិស្សតែខ្ជិលរៀនដូចគ្នាប៉ុន្តែបើការធ្វើប្រហែលរបស់យើងនឹងវាធ្វើឲ្យឆ្លប់បញ្ចាំងឃើញថាវាអាចជួយឲ្យយើងរីកចម្រើនបានណាវាជួយឲ្យយើងជាមនុស្សដែលខ្ជិលដល់ពេលដែលយើងខ្ជិលរៀនយូរទៅការសិក្សារបស់យើងក៏ធ្លាក់ពេលយើងទៅធ្វើការងារឲ្យគេយើងក៏អត់មានគណិតអីនៅក្នុងការអភិវឌ្ឍខ្លួនឯងឲ្យវាតាន់សម័យនៅក្នុងដឹងឯថាសម័យបច្ចុប្បន្នគឺគេត្រូវការតំណែងដែលមានចំណេះវិជ្ជាពិតប្រាកដទេបានដើរទៅមុខបានទៅស្រួលឬក៏អញ្ចឹមជីវិតខ្លួនឯងបានយ៉ាងងាយស្រួលជៀសផុតពីភាពលំបាកទាំងឡាយទាំងអស់ហ្នឹងហើយដោយតែខ្ញុំរៀបរាប់ពីសុភាសិតពីមុនមកហើយយើងតែងតែនិយាយអំពីការខិតខំប្រឹងប្រែងរៀនសូត្រតែអំពីវិន័យទៅដល់សិស្សានុសិស្សឲ្យគាត់ខិតខំប្រឹងប្រែងរៀនសូត្រទៅអញ្ចឹងមានតែការសិក្សារៀនសូត្រមិនថាខ្លួនឯងមិនថារៀនជាមួយគ្រូមិនថាសិក្សានៅទីណាគឺសិក្សាពេញមួយជីវិតការសិក្សាមិនត្រឹមតែរៀនត្រឹមទី12ចប់ក៏មិនត្រឹមរៀនត្រឹមបញ្ញាបត្រចប់អ្នកខ្លះរៀន10បណ្ឌិតហើយក៏នៅតែបន្តការសិក្សាដែរដោយសារយើងមានមេរៀនថ្មីចូលមកក្នុងជីវិតរបស់យើងជាប្រចាំពីមួយថ្ងៃទៅមួយថ្ងៃពីវិនាទីទៅវិនាទីគឺសុទ្ធសឹងតែជារឿងដែលថ្មីដែលយើងត្រូវជួបដែលយើងត្រូវដោះស្រាយវាដែលយើងត្រូវប្រឈមមុខជាមួយវាយើងអាចគិតថាថ្ងៃនេះគិតផុតថ្ងៃក្រោយទៅយើងក៏មិនប្រកាសថាជួបរឿងនឹងម្ដងទៀតហើយយើងគិតផុតតតែទៅអត់ទេយើងត្រូវតែជួបប្រឈមមុខមួយវាយើងត្រូវតែដោះស្រាយរាល់បញ្ហាដែលជួបក្នុងជីវិតយើងបើសិនជាយើងអត់មានចំណេះដឹងផងយើងនៅតែឯងយើងអត់មានទំនាក់ទំនងជាមួយអ្នកណាផងចឹងសួរថាការរស់នៅរបស់យើងមិនដែរបើយើងប្រកាន់ថាយើងជាមនុស្សដែល introvert អត់ចូលចិត្តនិយាយមួយគេអត់ចង់តំណាក់តំណងជាមួយនឹងសង្គមខាងក្រៅយើងរស់នៅតែឯងយើងលក្ខណៈថានៅតែឯងក៏អត់មានបញ្ហាអីដែរនៅពេលណាដែលយើងមានបញ្ហាអីមួយយើងមិនត្រូវតំណាក់តំណងជាមួយគេដើម្បីឲ្យមកជួយយើងបើយើងអត់ហ៊ាននិយាយមួយគេផងហ្នឹងតែគេដឹងអត់ថាយើងចង់ឲ្យគេជួយពីទុក្ខលំបាករបស់យើងបញ្ហារបស់យើងអាហ្នឹងគឺជាមេរៀនតិចមួយដែលចង់ប្រាប់ទៅដល់បងប្អូនឬក៏ទៅកាន់បងប្អូនឬក៏រៀនច្បងរបស់យើងក៏មិនប្រកាសថាខ្ញុំអាយុក្មេងអញ្ចឹងយើងប្រើពាក្យថាប្រាប់ទៅកាន់រៀនច្បងអត់ទេអ្នកខ្លះក៏ត្រូវតែកំណត់យោបល់មតិរៀងខ្លួនក៏មិនប្រកាសថាគាត់អាយុច្រើនហើយបាត់ពិសោធន៍គាត់ក៏វាមានច្រើនជាងយើងទទួលស្គាល់ថាបាត់ពិសោធន៍នៃការរស់នៅរស់រានមានជីវិតរបស់គាត់គឺច្រើនជាងយើងការមើលឃើញនៅពលឺថ្ងៃរបស់គាត់ច្រើនជាងយើងប៉ុន្តែសូថាអ្នកខ្លះកើតនៅក្នុងគ្រួសារមួយដែលសំណុកសក់ស្រួលប៉ុន្តែបាត់ពិសោធន៍ជីវិតរបស់គាត់គឺតិចជាងអ្នកដែលគាត់មានអាយុសបាគ្នាហ្នឹងថានៅពីក្មេងគាត់មើលគោខ្វៀគោគាត់រកលុយខ្លួនឯងដើម្បីចិញ្ចឹមការសិក្សារបស់គាត់មិនត្រឹមតែចិញ្ចឹមខ្លួនឯងចិញ្ចឹមប្អូនចិញ្ចឹមទៅដល់បន្ទុកគ្រួសាររបស់គាត់ទៀតអាហ្នឹងគឺជាការព្យាយាមរបស់គាត់បន្តិចម្ដងនៅពេលដែលគាត់ព្យាយាមទាំងការសិក្សាហើយព្យាយាមលក្ខណៈថាទាំងជួយទាំងគ្រួសារខ្លួនឯងទៀតសូថាជីវិតគាត់នៅតាមចំណុចសោនឹងអត់ទេជីវិតគាត់ប្រកបជាអភិវឌ្ឍទៅមុខឯដោយសារគាត់ដឹងពីវិធីនៅក្នុងការដើរចេញផុតពីអាភាពលំបាកទាំងអស់ហ្នឹងអញ្ចឹងត្រឡប់មកវិញចង់ប្រាប់ទៅកាន់នេះភាពដូចជាសារដាក់ទឿនមួយទៅកាន់បងប្អូនបាក់ដប់យើងថ្ងៃអាពេលប្រឡងបាក់ដប់ហ្នឹងពីណាក៏ភ័យដែរសង្គ្រាមទឹកបិចហ្នឹងគឺវាមិនមែនជារឿងដែលសប្បាយក៏វាមិនមែនជារឿងដែលលំបាកណាស់ណាដែរវាគឺជាកាតព្វកិច្ចបើយើងប្រកាសខ្លួនឯងថាយើងអាចធ្វើវាបានអីយើងដឹងហើយថាការសិក្សារបស់យើងពីទី1ដល់ទី12យើងរៀនបានអីខ្លះរំលឹកវាបន្តិចម្ដងកាត់ខំទៅសេវាអនុវត្តវាទន្ទិញវាយើងកុំគិតថាចាំ2ខែចិត្តដល់ប្រឡងបាក់10ចាំទិញឬក៏ចាំចិត្តដល់មែនតើណាចាំទិញពីឥឡូវក៏អត់ចាំដែរប៉ុន្តែសួរថាអាការទិញជារៀងរាល់ថ្ងៃជាមួយនឹងការទិញ2ខែចុងក្រោយហ្នឹងមួយណាទទួលបានលទ្ធផលល្អជាងដូចតែខ្ញុំចាក់ស្ដែងចឹងខ្ញុំធ្លាប់ប្រឡងបាក់10ហើយក៏ជាប់បាននិទេសក៏រៀងល្អដែរមិនមែនថាសារខ្លួនឯងប៉ុន្តែអានេះជាលទ្ធផលចាក់ស្ដែងដែលយើងទទួលបានពីការខិតខំប្រឹងប្រែងព្យាយាមរបស់យើងអញ្ចឹងបើសិនជាយើង
ចូលចិត្តក្នុងការសរសើរប៉ុន្តែក្នុងការរៀនសិប្បកម្មភាគច្រើនគឺគាត់មានតិចក្នុងការរៀនផ្សេងពីគ្នាអ្នកខ្លះគាត់ចូលចិត្តទិញអ្នកខ្លះគាត់ចូលចិត្តកណនីលំហាត់អញ្ចឹងវាខុសគ្នាអ្នកខ្លះក៏មានជាការកំណត់ចំណាំផ្សេងក្នុងការទិញមេរៀននឹងឲ្យវាមានភាពស្រួលខ្លួនកុំឲ្យគេអូមកសភៅមកក្បាលនេះយើងត្រូវអានពីដើមដល់ចប់គ្រប់តួអក្សរទាំងអស់កុំឲ្យបាត់តួអក្សរទាំងអស់ដើម្បីចាំមែនអត់វាមិនមែនដូច្នេះប៉ុន្តែគឺមានកលឹះក្នុងការចាំជាពាក្យកលឹះអីនីមួយនៅក្នុងអត្ថបទអីមួយឬក៏សនុអីណាមួយហ្នឹងចឹងបើសិនជាយើងចាំលក្ខណៈពាក្យកលឹះទុយទាំងអស់ហ្នឹងហើយយើងទិញវាចាំក្នុងខ្លួនទៅហើយយើងវិភាគមើលថាពាក្យកលឹះមួយហ្នឹងចង់មានន័យថាមកយើងអាចសរសេរវាបានយ៉ាងងាយស្រួលយើងអត់ចាំបាច់ទិញមេរៀនហ្នឹងទាំងដល់ទេក៏មិនប្រកាសថាអ្នកប្រាជ្ញគាត់ចាំសភៅទាំងអស់ទាំងរាប់ទាំង100ក្បាលដែលគាត់អានហ្នឹងដែរគាត់ចាំតែចំណុច A1 ដែលដកចប់ក្នុងអារម្មណ៍របស់គាត់គឺធ្វើឲ្យគាត់លក្ខណៈថាអាចសរសេរសាច់រឿងណាមួយក៏អាចសរសេរនៅអ្វីដែលគាត់មើលឃើញចាក់ស្ដែងតាមបទពិសោធន៍របស់គាត់ចាបងសូមអរគុណបងសម្រាប់ការបកស្រាយសុភាសិតយ៉ាងល្អហើយនឹងក្បោះក្បាយមែនតើបើនិយាយទៅសុភាសិតនេះគឺចង់ក្រើនរំលឹកឲ្យយើងឃើញអំពីតម្លៃនៃសេចក្តីព្យាយាមហើយសុភាសិតនេះគឺល្អខ្លាំងមែនតើជាពិសេសសម្រាប់បងប្អូនដែលត្រៀមប្រឡងបាក់ឌុបនៅថ្ងៃខាងមុខនេះឲ្យខិតខំសិក្សារៀនសូត្រពីព្រោះថាគ្មានការជោគជ័យណាគ្មានភាពជោគជ័យណាដែលបានមកដោយគ្មានការលះបង់និងការប្រឹងប្រែងនោះទេចាសម្រាប់ខ្ញុំគិតថាសុភាសិតនេះគឺល្អខ្លាំងមែនទែនពីព្រោះថាសុភាសិតនេះលើកឡើងថាទូកពឹងច្រវាការសិក្សាពឹងការព្យាយាមអញ្ចឹងបានន័យថាទូកគឺมันអាចទៅមុខដោយគ្មានច្រវាបានទេទូកហើយនិងច្រវាត្រូវតែពឹងគ្នាទៅវិញទៅមកអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងនឹងចូលទៅដល់សុភាសិតទី2ដែលលើកឡើងថាពិតដូចមិនពិតមិនពិតដូចពិតចាសុភាសិតនេះស្ដាប់ទៅតែមួយផ្លែតមានអារម្មណ៍ថាមិនសូវយល់ប៉ុន្តែសុភាសិតនេះមានអត្ថន័យជ្រាលជ្រៅមែនទែនអញ្ចឹងបើសិនជាចង់ឲ្យដឹងកាន់តែច្បាស់ថាតើសុភាសិតនេះមានអត្ថន័យជ្រាលជ្រៅបែបណាខ្លះសូមអញ្ជើញវាគ្មិនរបស់យើងសូមអញ្ជើញជួយបងបកស្រាយនៅក្នុងសុភាសិតមួយនេះបាទអរគុណម្ដងទៀតសម្រាប់ទូនាទីដែលផ្ដល់ឲ្យខ្ញុំសម្រាប់ការបកស្រាយពីសុភាសិតទី2យើងបន្តមកស្ដាប់សុភាសិតទី2ពីការបកស្រាយរបស់ខ្ញុំទៅតាមការយល់ឃើញរបស់ខ្ញុំគ្រាន់តែអានសុភាសិតនេះគេនិយាយអំពីពិតដូចមិនពិតមិនពិតដូចពិតហ្នឹងដូចបងវិធីក៏បាននិយាយមិនចឹងសុភាសិតនេះស្ដាប់ទៅដូចពិបាកយល់មែនតើដោយសារអីគេអាពាក្យថាពិតដូចមិនពិតមិនពិតដូចពិតនឹងស្ដាប់ទៅគឺអត់យល់ទេប៉ុន្តែតាមដែលខ្ញុំបានអានបានស្រាវជ្រាវពីមុនមកយើងឃើញថាសំដៅទៅលើតកតងជាមួយនឹងសង្គមរបស់មនុស្សយើងដូចគ្នាផងដែរព្រោះសុភាសិតពីច្រើនគឺចង់បដៅយើងរស់នៅក្នុងសង្គមក៏ជាប្រជាពលរដ្ឋមួយដែលល្អដែលអាចតំណាក់តំណងជាមួយគ្នាទៅវិញទៅមកដែលអាចអប់រំឲ្យយើងវាចាក់អំពីអំពើអសិលធម៌ទាំងឡាយទាំងអស់ហ្នឹងអញ្ចឹងយើងដឹងថាពាក្យថាពិតដូចមិនពិតមិនពិតដូចពិតហ្នឹងសំដៅទៅលើមនុស្សឬក៏វត្ថុអ្វីមួយដែលយើងប្រើប្រាស់ប្រចាំថ្ងៃស្មើទៅលើមនុស្សថាមិនគេសំដៅទៅលើមនុស្សតែមនុស្សបែបណាជាមនុស្សដែលពិតដូចមិនពិតមិនពិតដូចពិតហ្នឹងគឺយើងដឹងហើយថាក្នុងសង្គមរបស់យើងមនុស្សវាមានច្រើនប្រភេទមែនទែនសូម្បីតែយើងបច្ចុប្បន្នហ្នឹងក៏យើងផ្លាស់ប្ដូរប្រែប្រួលទៅតាមបច្ចុប្បន្ននៃយើងនៃការរស់នៅរបស់យើងផងដែរយើងដឹងថាពេលខ្លះយើងមានអារម្មណ៍ថាអូសុបាយអញ្ចឹងទៅដល់ពេលមកពេចទៀតយើងមានអារម្មណ៍ថាកាត់ទុកអីចឹងមកអ្នកខ្លះទៀតចូលមកក្នុងជីវិតយើងត្រឹមតាមនៅមុខយើងឡើងផ្អែមឡើងគេមើលទៅដូចល្អខ្លាំងមែនទែនគួរឲ្យទុកចិត្តខ្លាំងមែនទែនប៉ុន្តែនៅក្រៅក្នុងយើងអត់ដឹងថាគេនិយាយអីពីយើងខ្លះហើយក៏មិនប្រកាសថាគេរាប់អានយើងនឹងក្នុងគោលបំណងបែបណាស្មោះត្រង់មួយយើងឬក៏បែបជាមនុស្សអពុតប៉ុន្តែអ្នកខ្លះក៏ចូលមកគេនិយាយមកគេពិតជាមនុស្សដែលកល្យានមិត្តពិតមែនគួរចង់រាប់អានគេនិយាយទៅសារvớiយើងប៉ុន្តែអ្នកខ្លះយើងឃើញថាចេះអូសំដែងអាក្រក់មែនទែននៅមុខយើងនិយាយត្រង់ឆាឆាប៉ុន្តែសុទ្ធថាសំដែងរបស់គាត់ទាំងអស់ហ្នឹងគាត់មានវិរុទ្ធជាមួយគាត់មានវិរុទ្ធឬក៏លក្ខណៈភាពលក្ខកំនួចនៅក្នុងពាក្យទាំងអស់នឹងអត់មែនទេប៉ុន្តែគាត់លក្ខណៈគាត់បានអាក្រក់មែនប៉ុន្តែទម្រង់បែបលក្ខណៈស្ថាបនាយើងឲ្យយើងល្អឬក៏និយាយបែបស្ថាបនាយើងកុំឲ្យយើងលក្ខណៈដើរនៅផ្លូវមួយខុសអញ្ចឹងឧទាហរណ៍ថាយើងមានមិត្តភ័ក្តិស្អាតគប់គ្នាអញ្ចឹងទៅមានមិត្តភ័ក្តិម្នាក់គាត់មកឆៅមែនតើគាត់តែងតែថាឲ្យយើងថងនៅមុខគេមកឯងចឹងអត់ទុកមុខឲ្យយើងអញ្ចឹងណាអ្នកខ្លះគេគិតថាអូអ្នកនេះសំដីអាក្រក់គាត់អត់ចង់ឲ្យគូរាប់អានទេប៉ុន្តែយើងស្គាល់គ្នាយើងដឹងថាគាត់និយាយនឹងចង់ឲ្យយើងល្អក្នុងផ្លូវអីមួយអីចឹងទៅយើងធ្វើខុសអីគាត់និយាយយើងត្រង់ដើម្បីឲ្យយើងការខ្លួនតាន់ពេលវេលាមិនមែនឲ្យយើងធ្វើខុសឲ្យគាត់អត់និយាយឲ្យថាបន្តធ្វើទៀតទៅអាហ្នឹងមិនមែនជាមិត្តភាពដែលល្អដែលយើងគួរតែរាប់អានទេហើយមួយវិញទៀត
តាក់ទងជាមួយនឹងមិត្តភាពដូចគ្នាផងដែរមិនប្រកាសថាមិត្តភាពរបស់យើងទាំងអស់គឺស្មោះត្រង់នឹងយើងទេអ្នកខ្លះឃើញយើងមានបានអកស៊ីកាក់កបរៀនបកែអូគេចូលមកសេពកប់មួយយើងគេចូលមកលក្ខណៈលើកសរសើរយើងនៅពីនេះពីនោះនិយាយថាយើងល្អអញ្ចេះល្អអញ្ចោះប៉ុន្តែនេះពេលណាឧទាហរណ៍ថាយើងការសិក្សារបស់យើងធ្លាក់ចុះឬក៏យើងរលួយអត់ទៅបានក្នុងយងពេលហ្នឹងគេលក្ខណៈថាបែរជប់បានមួយយើងដោយសារតែលក្ខណៈថាស្ថានភាពរបស់យើងបច្ចុប្បន្នហ្នឹងអញ្ចឹងវាបង្ហាញភ្លាមហ្មងថាមនុស្សបែបហ្នឹងគឺលក្ខណៈថាមានអត្តចរិតបែបណាគួរជាទីរាប់អានអត់នៅក្នុងសភាសិទ្ធហ្នឹងយើងដឹងថាផ្សារភ្ជាប់ជាមួយនឹងពាក្យថាពិតដូចមិនពិតមិនពិតដូចពិតហ្នឹងគឺជាមនុស្សដែរដែលយើងមិនអាចមើលឃើញតែសម្បកក្រៅរបស់គេយើងអាចវិនិច្ឆ័យថាអ្នកនេះល្អអ្នកនេះមិនល្អអ្នកខ្លះរូបរាងកាយគាត់និយាយឲ្យអាចដល់មកទៅនិយាយឲ្យត្រង់មកទៅលក្ខណៈខ្លះអ្នកខ្លះគាត់មានការងារតូចទៀតមែនតើជាអ្នកបោះសម្រាប់តាមផ្លូវជាអ្នកអនាម័យអីចឹងមកប៉ុន្តែសួរថាអត្តចរិតរបស់គាត់បែបណាដែរអត្តចរិតរបស់គាត់ខ្ញុំសង្កេតឃើញថាគឺគាត់មានសិលធម៌មែនតើគាត់លក្ខណៈថាគាត់ល្អមែនតើក្នុងការរស់នៅរបស់គាត់ការរស់នៅរបស់គាត់គឺល្អទោះបីជាគាត់មានការងារតូចទៀតរូបរាងកាយគាត់មិនសូវល្អប៉ុន្តែសម្ដីរបស់គាត់ចេញមកគួរឲ្យគោរពមែនតើហ្នឹងសម្រាប់ទៅលើបុគ្គលដែលគាត់មានអត្តចរិតល្អក្នុងសង្គមណាប៉ុន្តែអ្នកខ្លះទៀតស្លៀកពាក់ចេញមកស្អាតបាតមានឡានទំនើបមានលក្ខណៈថាអ្វីគ្រប់យ៉ាងប៉ុន្តែសុទ្ធថាសុទ្ធថារបស់គាត់មានអត់ក្នុងខ្លួនអ្នកខ្លះគឺបែបហ្នឹងមែនគឺសុទ្ធថាអត់មានទេលក្ខណៈថាគាត់បំពេញលក្ខណៈមានអំណាចបំពេញទៅលើអ្នកដែរទៅតាចនៅសង្គមរបស់យើងវាមានរឿងច្រើនមែនទែននៅក្នុងសង្គមរបស់យើងរឿងលក្ខណៈជួបរឿងផ្លាយពីគ្នាបើសិនជាយើងឃើញថាសង្គមបែបហ្នឹងហើយយើងគូតែតបតជាមួយនឹងលក្ខណៈតបតជាមួយនឹងសង្គមនឹងបែបណាគូតែឆ្លើយតបជាមួយនឹងស្ថានភាពដែលយើងកំពុងតែជួបប្រទះបែបណាយើងដឹងហើយថាមានតែខ្លួនឯងទីពឹងខ្លួនឯងតែមួយមុខប៉ុណ្ណោះអត់មានណាជួយយើងកាពីខ្លួនឯងទេសូម្បីតែបងប្អូនយើងឪពុកម្ដាយយើងក៏មិនអាចចាំជួយយើងគ្រប់ពេលវេលាដែរអ្នកខ្លះបងប្អូនប្រកាន់សាច់ឯងនៅហ៊ានចាក់សម្លាប់គ្នានៅហ៊ានកេងប្រវ័ញ្ចគ្នានៅហ៊ានលួចលក្ខណៈថាហួងហែងគ្នាពីក្រោយខ្នងអីចឹងអាហ្នឹងវាជារឿងមួយដែលយើងគួរតែសិក្សាលក្ខណៈសិក្សាស្វែងយល់ដែរក៏មិនប្រកាសថាឪពុកម្ដាយរបស់យើងគាត់ស្រឡាញ់របស់យើងហើយគាត់អាចជួយយើងគ្រប់ពេលវេលាយើងមិនបាច់ចាំជួយខ្លួនឯងព្រោះមានឪពុកម្ដាយជួយសួរថាឪពុកម្ដាយរស់នៅជាមួយយើងរហូតដល់យើងស្លាប់ទៅវិញអត់ទេអត់ទេគាត់ចាស់អស់ហើយយើងមិនត្រូវឲ្យគាត់នៅជួយយើងគ្រប់ពេលវេលាលក្ខណៈថាដូចប្រពន្ធគាត់មានគាត់មានលក្ខណៈពុទ្ធិកាថាការចាស់ជឿស្លាប់មនុស្សម្នាក់តែងតែស្លាប់ទៅវិញនៅពេលណាដល់ពេលវេលាកំណត់របស់ពួកគាត់ហើយដោយឪពុកម្ដាយរបស់យើងយើងមិនដឹងថាស្មាត់ទោះមិនដឹងថាពួកគាត់ថ្ងៃណាដែលអាយុជីវិតពីផែនដីហ្នឹងឯងអញ្ចឹងយើងត្រូវតបស្នងគុណគាត់ចាប់ពីឥឡូវទៅមិនប្រកាសថាចាំគាត់ចាំយើងមានបានចាំយើងមានលុយកាក់ធូធាចាំតបស្នងគុណឪពុកម្ដាយវាជារឿងមួយដែរពុះពេលទៅហើយពួកគាត់ចាស់អស់ហើយលក្ខណៈថាអ្នកខ្លះពេលដែលឪពុកម្ដាយគាត់មានដង្ហើមហ្នឹងអត់លក្ខណៈថាអត់ទំនួលបំរុងបាយទឹកឲ្យជូនគាត់នៅពេលដែលគាត់ស្លាប់ទៅយកបាយទឹកហ្នឹងទៅសែនជូនឪពុកម្ដាយសួរថាអាហ្នឹងវាជារឿងមួយដែរត្រូវអត់មានខ្មោចណាដែលថាហូបបាយទាំងអស់ហ្នឹងជួនកាលសែនឲ្យអត់ទៅយើងហូបដែរហ្នឹងអាហ្នឹងសែនដើម្បីអីគេសែនដើម្បីឲ្យល្អមើលឬក៏ដើម្បីតបស្នងដឹងគុណឪពុកម្ដាយរបស់យើងនឹងការតបស្នងគុណបាត់มันគឺជាវាហួសពេលហើយអ្នកខ្លះគឺដឹងខុសហើយនៅពេលហ្នឹងធ្វើខុសរាប់រយដងហើយដឹងខុសហើយតតែប៉ុន្តែនៅពេលណាដែលបាត់បង់ហើយទុំស្ដាយក្រោយដូចតែគេនិយាយថាបាត់បង់ហើយទុំស្ដាយក្រោយអាហ្នឹងវាជារឿងមួយដែលប៉ះពាល់ទៅដល់ផ្លូវអារម្មណ៍សង្គមមនុស្សទាំងអស់គ្នាអ្នកខ្លះអត់ដែលបាត់បង់ហើយទើបអត់ដឹងថាភាពបាត់បង់ហ្នឹងវាមិនឃើញគេបាត់បង់អីចឹងដូចឃើញគេបាត់បង់អញ្ចឹងធ្វើហើយធ្វើដូចសវាយនៅលើកណោតុកអ្នកដតីសិនទៅពេលដែលខ្លួនឯងជួបនៅប្រទះនៅបញ្ហាទាំងអស់ហ្នឹងយល់អារម្មណ៍ពីពួកគាត់គាត់ធ្លាប់បាត់បង់អត់ខ្លះអត់ទេគឺឃើញយើងបាត់បង់អីចឹងសវាយមែនតើនៅក្នុងរឿងថាទៅនិយាយយើងបែបពេបជ្រាយបែបផ្លែផ្កាឲ្យយើងប៉ុន្តែអត់ដឹងថាបច្ចុប្បន្ននេះយើងកំពុងតែជួបប្រទះនៅបញ្ហាទាំងអស់ហ្នឹងវាសន្តិមនុស្សតាមមួយម៉ាត់ណាអាចសម្លាប់មនុស្សបានហ្នឹងយើងដឹងថាសន្តិភាពដូចជាអាវុធមុខពីរចឹងនិយាយល្អអីគេសប្បាយចិត្តនិយាយអាក្រក់តាន់តិចគឺគេគិតថាយើងជាអាក្រក់ភ្លាមហ្មងអាពីសន្តិហ្នឹងលឿនជាងប្រព័ន្ធ social media ទៀតព្រោះវាវែងឆ្ងាយយើងឧទាហរណ៍ដូចអ្នកចិត្តខាងយើងអញ្ចឹងពីមាត់មួយទៅមាត់មួយលឿនមែនតើដូចលក្ខណៈថាជា social media ទៀតដូច Facebook អញ្ចឹងលឿនសាហាវអញ្ចឹងបើសិនជាយើងអត់ដឹងថាបង្ការនៅបញ្ហាទាំងអស់ហ្នឹងយើងអត់មានចំណេះដឹងក្នុងការស្រាវជ្រាវអំពីសង្គមដែលយើងរស់នៅបច្ចុប្បន្ននេះយើងរស់នៅកំដរតែបានទេវាអត់អាចជួយឲ្យយើងក៏ជាពលរដ្ឋមួយដែលពេញលេញទេយើងដឹងហើយនៅក្នុងសង្គម
យើងត្រូវរស់នៅក្រោមអាវ៉ាតនៃដែនដីរបស់យើងនៅក្នុងប្រទេសមានច្បាប់នៅក្នុងគ្រួសារក៏មានវិន័យនៅសាលារៀនក៏មានវិន័យយើងត្រូវតែដឹងគ្រប់ជ្រុងជ្រោយទាំងអស់មនុស្សមិនពេញលេញទេប៉ុន្តែយើងត្រូវតែដឹងវាជាកាតព្វកិច្ចរបស់ប្រជាពលរដ្ឋគ្រប់គ្នាក៏វាជាកាតព្វកិច្ចរបស់មនុស្សជាតិដែរបើយើងលក្ខណៈឲ្យមានចំណេះដឹងក្នុងការរួមរស់ជាមួយគ្នាអត់មានចំណេះដឹងក្នុងការចេះអត់ឱនឲ្យគ្នាទៅវិញទៅមកបើយើងគិតថាលក្ខណៈថាគុំគួនរវាងគ្នាធ្វើខុសអីទៅអត់ចេះអភ័យទោសឲ្យហើយលក្ខណៈថាយើងលះបង់នៅអំពើសិលធម៌ទាំងឡាយទាំងអស់នោះយើងធ្វើឲ្យសួរមួយម៉ាត់យ៉ាងខ្លះតើសង្គមជាតិយើងនឹងអាចរីកចម្រើនទៅមុខបានដោយរបៀបណាបើសិនជាមនុស្សម្នាក់ៗហ្នឹងគាត់អត់ដឹងអំពីរបៀបរស់នៅនឹងជួយខ្លួនឯងផងឬរដ្ឋាភិបាលពេលខ្លះគាត់មានបន្ទុកច្រើនមែនទែនទាំងការអភិវឌ្ឍជាតិទាំងការអភិវឌ្ឍទៅលើវិស័យនានាផ្សេងៗទៀតប៉ុន្តែសួរថាយើងខ្លួនឯងបានអភិវឌ្ឍអីសម្រាប់ជាតិហើយនៅមិនចាំបាច់ជួយជាតិធំដុំទេសំខាន់ជួយខ្លួនឯងឲ្យរស់រានមានជីវិតនិងមានជីវភាពមួយដ៏ល្អប្រសើរហ្នឹងគឺជាការជួយជាតិមួយដ៏ចម្រុងចម្រើនបំផុតទេចាបងសំណួរខ្ញុំចង់សួរថាតើសុភាសិតពិតដូចមិនពិតដូចមិនពិតដូចពិតនេះបងអាចបកស្រាយបន្ថែមឬក៏ប្រៀបធៀបបន្ថែមបានអត់នៅក្នុងទៅកាន់សង្គមបច្ចុប្បន្នឥឡូវហ្នឹងរបៀបថាពិតដូចមិនពិតដូចពិតហ្នឹងរបៀបបែបម៉េចវាជាភាពទួយគ្នារវាងផុសតាំងជាក់ស្ដែងនិងការយកឃើញតើអាហ្នឹងបងយល់ឃើញបែបណាដែរវាមានតតនជាមួយនឹងកន្លែងហ្នឹងវាមានផ្លូវច្រើនក្នុងការបកស្រាយចាដែលមើលរឿងលក្ខណៈគេសម្រាយរឿងតើតើជាមួយនឹងការដេញថ្លៃរបស់អីហ្នឹងអូរបស់ហ្នឹងមើលពីក្រៅល្អស្អាតអីចឹងក៏មិនប្រកាសថារបស់ហ្នឹងវាមានតម្លៃដែរអ្នកដែលនៅជុំវិញខ្លួនរបស់យើងដូចខ្ញុំនិយាយពីការបកស្រាយសុភាសិតខាងមុនហ្នឹងមិញហ្នឹងតើតើជាមួយនឹងមនុស្សក្នុងសង្គមបច្ចុប្បន្នយើងដឹងថាខ្លួនយើងនេះអារម្មណ៍មួយថ្ងៃប្រែប្រួលប្រហែលដងក៏មិនប្រកាសថាយើងថ្ងៃហ្នឹងល្អមួយអ្នកនេះអារម្មណ៍យើងអ្នកខ្លះគិតថាចេះខ្លួនឯងគឺ perfect គ្រប់ពេលវេលាទាំងអស់គឺចាំបាច់មិនចាំបាច់ឲ្យអ្នកដទៃមកវិនិច្ឆ័យខ្លួនឯងអ្នកខ្លះយើងអត់អានវិតម្លៃគេត្រឹមតែសបកខាងក្រៅទេណាក៏មិនប្រកាសថាឃើញគ្នាស្លៀកពាក់ខោអាវវិតម្លៃថាគ្នាគ្មានចំណេះវិជ្ជានៅក្នុងខ្លួនមិនប្រកាសទេអ្នកខ្លះគេគឺស្លៀកពាក់ចឹងមិនប៉ុន្តែការខិតខំប្រឹងប្រែងរបស់គាត់ចំណេះវិជ្ជាគុំគាត់ទោះជាគាត់ដូចឪពុកម្ដាយរបស់យើងចឹងឪពុកម្ដាយខ្ញុំរៀនត្រឹមតែថ្នាក់ទី5ទី6ប៉ុន្តែសួរថាចំណេះដឹងក្នុងខ្លួនរបស់គាត់គឺមានច្រើនបទពិសោធន៍នៅក្នុងជីវិតរបស់គាត់នឹងគឺវាមានច្រើនលើសលប់មែនទែនឲ្យគាត់អាចចែកម្លែកមកកាន់កូនរបស់គាត់ឲ្យកូនរបស់នោះដូចជាខ្ញុំជាដើមនឹងអាចមានផ្លូវដើរនៅខ្លួនឯងអាចជាមនុស្សម្នាក់ដែលក្នុងសង្គមដែលគេទទួលស្គាល់និងឲ្យតម្លៃឧទាហរណ៍ថាឪពុកម្ដាយយើងកូនខ្លះទៀតឃើញឪពុកម្ដាយរៀនត្រឹមតែទី4ទី5ទី6អញ្ចឹងគាត់គិតថាមកពីម៉ែឯងមកពីឪឯងរៀនត្រឹមហ្នឹងហើយបានខ្ញុំចង់ដូចគ្នាមែនទេអានេះមកពីទស្សនៈគតិរបស់យើងរៀងខ្លួនផ្នែកកំណត់របស់យើងគិតបែបណាបើឪពុកម្ដាយយើងអញ្ចឹងហើយគាត់ខិតខំឲ្យកូនទៅរៀនត្រសោតឲ្យមានចំណេះដឹងសួរថាកូននឹងគាត់បានខិតខំប្រឹងប្រែងរៀនសូត្របើគាត់ខិតខំប្រឹងប្រែងរៀនសូត្រជីវិតគាត់ក៏ល្អជាងនឹងដែរជួយទាំងខ្លួនឯងជួយទាំងគ្រួសារទៀតចុះបើគាត់បដិបត្តិតាមជោគវាសនារបស់គាត់គឺថាគាត់កើតមកក្នុងគ្រួសារមួយដែលក្រៃក្រោយគាត់នៅតែមិនបាច់ប្រឹងតែគឺជាប្រឹង10 20ឆ្នាំទៀតគាត់នៅតែខំអញ្ចឹងដែរតែវាទទួលបានមិនដែរចម្លើយរបស់គាត់ឆ្លើយតបជាមួយនឹងជីវិតរស់នៅរបស់គាត់ប្រចាំថ្ងៃហ្នឹងវាមិនដែរប៉ុន្តែបកត្រឡប់ជាមួយនឹងអ្នកដែលគាត់ខិតខំប្រឹងប្រែងតាំងពីបានអីទៅទេមកទោះមិនសល់អីធំដុំក៏គាត់កោសល់គេឈ្មោះមួយដែលជាមនុស្សដែលគាត់ខំប្រឹងប្រែងក្នុងសង្គមគាត់អត់មានធ្វើអីខុសលួចឆក់ប្លន់គេគាត់អត់មានធ្វើអីជាគាត់នៅក្នុងច្បាប់ព្រមអត់អីក្នុងនៅប្រចាំថ្ងៃទេអ្នកខ្លះគាត់ថាអូមានបានមែនតើនៅក្នុងជីវិតរបស់គាត់ប៉ុន្តែការមានបានរបស់គាត់ហ្នឹងក៏មិនប្រកាសថាជាសិទ្ធិចរិតទាំងអស់ដែរអានេះជាចំណុចមួយដែលសកត់ធ្ងន់ដែរចាអញ្ចឹងជាក់ស្ដែងទៅសុភាសិតពិតដូចមិនពិតដូចពិតនេះវាមានន័យថាពេលខ្លះមើលទៅហាក់ដូចជាពិតមែនប៉ុន្តែការពិតវាគឺជារឿងភូតភរឬក៏ការបំផន់ភ្នែកខណៈដែលរឿងខ្លះទៀតហាក់មើលទៅដូចជាទៅរួចឬក៏ជារឿងកុហកប៉ុន្តែផ្ទុយទៅវិញវាជាការពិតប្រាកដទៅវិញអញ្ចឹងការយល់ដឹងពីអត្ថន័យនៃទស្សនវិជ្ជាជុំវិញឃ្លានេះជួយឲ្យយើងចេះពិចារណានិងឲ្យបានល្អិតអន់ជាងមុននឹងជឿជាក់លើអ្វីមួយចាប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីរបស់យើងបានឈានមកដល់ទីបញ្ចប់ហើយសូមអរគុណដែលបានទស្សនាកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់ជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលសូមអរគុណសូមជម្រាបលា